បាទសូមជម្រាបសួរដល់បងបងប្អូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅវេលានេះខ្ញុំបានតํานាងក្រុមហ៊ុន EBC ក៏មានបរិធានបတ်ដោយសង្ខេបបាទគ្លីមួយទៀតលើកតកតងទៅនឹងសមត្ថភាពផ្សះរបស់រាងកាយបាទសមត្ថភាពផ្សះឬក៏ធមពលផ្សះរបស់រាងកាយនេះ អឺធម yeah! ្មពលផ្សះរបស់រាងកាយនេះជាទូទៅភាកជ្រើនឹងគឺថាបមនុស្សអត់បានយកចិត្តទុកដាក់ទេបាទមិនមិនសូវបានយល់ក៏ដូចជាមិនសូវយកចិត្តទុកដាក់តេកតងទៅនឹងកម្លាំងផ្សះឬក៏ថាសមត្ថភាពផ្សះរបស់រាងកាយប៉ុន្តែកុំភ្លេចណាកុំភ្លេចការជាមួយចំណៃធំនៅឧទាហរណ៍ថាយើងឈឺរាមរ៉ៃ ហើយយើងជាមកវិញយើងលេបឆ្នាំបាទលេបឆ្នាំឆ្នាំពេតហ្នឹងឬក៏ថាអ្នកដែលជំងឺគាត់កំពុងដេកនៅពេតហ្នឹងហើយគាត់ជាពីជំងឺរបស់គាត់មកវិញមួយចំណែកធំនោះគឺមកដោយសារតែកម្លាំងផ្សាស់ខាងក្នុងរបស់រាងកាយគាត់នោះដែលជាកម្លាំងផ្សាស់ខ្លាំងដែលជួយឲ្យគាត់ឆាប់ជាបើប្រសិនបើ កម្លាំងផ្សាស់របស់គាត់នឹងគឺថាខោយហើយសមត្ថភាពផ្សាស់នឹងធ្លាក់ចុះហើយអានឹងមិនងាយជាទេឬក៏ថាយ៉ាងគាត់បើគាត់ទៅធូរទេណាក្នុងចំណុចនេះដែលមនុស្សភិកច្រើននឹងគាត់អត់បានយល់ទេគាត់អត់សូវយកចិត្តរកដាក់អារឿងកម្លាំងផ្សាស់ខាងក្នុងនឹងអត់សូវទេហើយដល់ពេលគាត់អត់សូវយកចិត្តរកដាក់អំពីកម្លាំងផ្សាស់ខាងក្នុងណា អើអ oi ខ្លាំងហ្នឹងដល់អញ្ចឹងទៅជំងឺហ្នឹងនៅរាំរៃរាំរៃចុះឡើងចុះឡើងអញ្ចឹងគាត់ទៅធូអញ្ចឹងទៅហើយយើងក៏ចាត់ទុកតែជាតាមពិតមិនជារីក៏ធូដែរហើយជំងឺហ្នឹងនឹងរើទៅទៀតណ៎រើទៅទៀតហើយក៏ត្រឡប់មកណ៎មកធូវិញទៀតដោយសារឥតិពលរបស់អសត់ណ៎ហើយទីបំផុតក៏ធ្ងន់ទៅវិញទៀតណ៎មានន័យថាទៅហើយមួយៗហិញទៅអាហ្នឹងអញ្ចឹង អ្នកយើងទៅជាយើងចាត់ទុកថាជាជំងឺរាំរៃឃើញទេអញ្ចឹងបងបងប្អូនគួរពិចារណាកន្លែងហ្នឹងណាគួរស្វែងយល់ឲ្យបានស៊ីជ្រៅកន្លែងហ្នឹងតកតងទៅនឹងកម្លាំងផ្សាស់របស់រាងកាយមនុស្សយើងគឺមានសភាពអស្ចារ្យណាស់បើយើងសិក្សាឲ្យស៊ីជ្រៅពោលដោយសារអីដោយសារតែកោសិកានីមួយៗហ្នឹងវាអាចនឹងព្យាបាលដោយខ្លួនឯងនៅពេលដែលកោសិកានោះត្រូវ រងគ្រោះឬក៏របួសสนามនៅបកាផ្សេងផ្សេងអញ្ចឹងកោសកាហ្នឹងវាធ្វើការផ្សះធ្វើការជោះជលធ្វើការកែប្រែដោយខ្លួនវាដោយស្វ័យប្រវត្តបាទដោយខ្លួនវាដោយស្វ័យប្រវត្តនេះនេះយើងគួរគួរយល់ណាប៉ុន្តែអឺដោយសារកតាជាច្រើនដែលធ្វើឲ្យកោសកានោះมันអាចនឹងមានសមត្ថភាពផ្សះបាន ជំងឺក៏អត់អាចជាហើយយើងចេះតែធ្ងន់ទៅធ្ងន់ទៅឬក៏ថាមកតុបមកទល់មកធូអីប៉ុណ្ណឹងហើយនឹងឈឺទៀតហើយចំណុចនេះមនុស្សភាគច្រើនអត់ដឹងទេដល់អញ្ចឹងយើងចេះតែស្វែងរកដំណោះស្រាយហើយពួរធម្មតាតឈឺហើយមើលមិនជាហ្នឹងកន្លែងមួយអញ្ចឹងទៅរកកន្លែងមួយទៀតហើយទៅរកកន្លែងមួយទៀតនឹងសភាពតដែលពិបាកឬគល់នៃបញ្ហាយើងអត់បានដោះស្រាយនៅអត់បានដោះស្រាយឬគល់នៃបញ្ហា អរអញ្ចឹងបតតបានកន្លែងមួយនឹងមករយៈបតតទៅរកកន្លែងមួយទៀតបតចុះបតឡើងអ្នកខ្លះរហូតទៅដល់មិនមែនតែក្នុងប្រទេសទេរហូតដល់ក្រៅប្រទេសទៀតដើម្បីស្វែងរកតំណស្រ ாய் នៅភៀបាលនៃជំងឺរ៉ាំរ៉ៃហ្នឹងឲ្យជានៅឡើងវិញនោះប៉ុន្តែទីបំផុតក៏នៅតែប៉ុណ្្នឹងអ្នកភាកច្រើនបានសង្កេតឃើញហើយជំងឺខ្លះទៀតហ្នឹងគឺជំងឺគេហៅថាតិធម៌ជាតិដែលមនុស្សកើតមកហើយបបាក់នឹងក្នុងការដោះស្រ ாய் ណាហើយយើងស្វែងរត់ដំណោះស្រាយហ្នឹងគឺអត់ចេញទេបងជំងឺខ្លះវាត្រូវយើងហៅថាគ្រប់គ្រងដោយទឹកនោមផ្អែមវិជាដើមគេណាបាទដើម្បីកុំអោយវារងគ្រោះដើម្បីកុំអោយវាដាបដើម្បីកុំអោយធ្លាក់នៅកម្លាំងផ្សាស់ហ្នឹងហ่ะអញ្ចឹងយើងយើងអត់យល់ពីជំងឺនឹងច្បាស់ក៏យើងចេះតែស្វែងរកទៀតណានៅនៅការព្យាបាលឲ្យជានេះតាមពិតវាអត់ទេណារួមជាមួយនឹងជំងឺជាច្រើនទៀតណាដែលដែលយើងឃើញជាក់ស្ដែងហើយ មនុស្សឈឺមិនឈប់មិនឈរជាពិសេសឥឡូវនេះយើងតើបើនៅពេញពេញទី8ហើយអ្នកខ្លះឈឺមិនតិចថ្ងៃមិនតិចខែមិនតិចឆ្នាំទេនៅអញ្ចឹងហើយអ្នកខ្លះហ្នឹងគឺបាទត្រឡប់ចូលពេទ្យហ្នឹងជាធូចូលពេទ្យជាធូចូលពេទ្យទៅវិញទៅមកទៅវិញទៅមកហ្នឹងឯងបាទនេះអឺដែលបងបងបងអូនគួរតែមានការកត់សម្គាល់ទៅលើកម្លាំងផ្សះនៃសមត្ថភាពរបស់រាងកាយហ្នឹងដែលវាធ្លាក់ចុះ ឥឡូវខ្ញុំលើកឧទាហរណ៍នៅកម្លាំងផ្សះរបស់រាងកាយហ្នឹងយ៉ាងណាដើម្បីជាការស្ដែងឲ្យឃើញអឺពីពូមនុស្សអត់បានយល់នៅស៊ីចម្រៅពូកម្លាំងផ្សះហ្នឹងវាវាមិនមែនឲ្យយើងឃើញនឹងភ្នែកអីណាបាទវាមិនមែនជាអ្វីស្ដែងនឹងនៅនៅក្នុងភ្នែកហ្នឹងទេនៅពីពូវារឿងរាវនៅនៅក្នុងដោះហើយជាពិសេសស៊ីចម្រៅទៅលើកោសកាដូច្នេះការស្វែងយល់ឲ្យស៊ីចម្រៅហ្នឹងប្របាកនៅពេលដែលមនុស្សមិនបានសិក្សាពីសូត្រយល់ទេ មនុស្សគាត់បានសិក្សារៀនសូត្រអញ្ចឹងមនុស្សត្រូវការគិតជាស្ដែងប៉ិនអត់ហ្នឹងវាអត់ឃើញជាស្ដែងទេវាអត់ឃើញជាស្ដែងទេពីព្រោះហេតុអីបានអញ្ចឹងពីព្រោះវានៅទីជំរូវនៃរាងកាយជាពិសេសទៅដល់កោសិការនិមួយនេះមួយបន្តែអ្នកប្រាជ្ញអ្នកសិក្សាស្រាវជ្រាវគេអាចដឹងបានគេអាចដឹងបានអំពីសមត្ថភាពស្ះរបស់រាងកាយហ្នឹងយល់ទេ អ្នកអ្នកអ្នកប្រាជ្ញជាពិសេសគឺអ្នកដែលសិក្សាស៊ីជ្រម្រូងទៅលើទួលនីតិរបស់កៅសេកានេះអានឹងដែលគេអាចដឹងបានអញ្ចឹងឥឡូវយើងនិយាយឧទាហរណ៍ខាងក្រៅយើងនិយាយឧទាហរណ៍ខាងក្រៅឧទាហរណ៍ថាឥឡូវយើងមុតដៃមុតជើងអីគេណាដែលពេលខ្លះយើងក៏វាមិនបានទៅលេបឆ្នាំអីទេគ្រាន់តែរុំអីលមមលមមអានឹងជាទៅជាទៅ ណ៎ដោយសារអីដោយសារតែសំនួរសួរថាម៉េចបានវិជាជាអីហ្នឹងដោយសារកម្លាំងផ្សះតគ្នាតភ្ជាប់គ្នារវាងកោសิกាមួយទៅកោសิกាមួយណ៎កោសิกារបស់ឆ្អឹងកោសิกារបស់សាច់កោសิกារបស់អវយវៈគេណ៎ណាមួយចឹងទៅវាធ្វើការផ្សះដោយធម្មជាតិណ៎ដោយដោយសាររាងកាយរបស់យើងវាមានកម្លាំងផ្សះខ្លាំងអញ្ចឹងវាឡើងវិលដោយបាច់លេបថ្នាំក៏មានដែរ ដោយយើងនៅជំនាន់ពីដើមពលពតអីយើងមានឆ្នាំសកូវអីណាខ្លះមុតដៃមុតងន់ងោអីដែរហ្នឹងជាអញ្ចឹងតើអីមានអីគ្រាន់តែរំដាក់តែក្បោអីជាបាត់ហើយដើម្បីកុំឲ្យតែមេរោគវាចូលបន្ថែមហ្នឹងឯងបាទសំនួរសួរថាម៉េចបានវិជាដោយសារសមត្ថភាពសះរបស់រាងកាយរាងកាយអ្នកធ្វើការអាហ្នឹងយើងនិយាយទីហោះសម្បានណាដែលថាមុតអីនៅក្រៅក្រៅ នៅប៉ុន្តែជំងឺខ្លះវាតេតងនៅខាងក្នុងនោះដែលទីជម្រៅដ៏ដែលយើងមិនអាចនឹងយល់បានប៉ណ្ណោះខ្ញុំបញ្យល់ពីការដែលមនុស្សអាចមើលឃើញនៅការជាសះស្បើយអំពីសមត្ថភាពសះរបស់រាងកាយនេះឯងបាទអញ្ចឹងសរុបរួមទៅមនុស្សយើងវាមានកម្លាំងផ្សាស់ហ្នឹងគឺគឺគឺសមត្ថភាពរបស់កោសិកាហ្នឹងតែហ្មងបាទរបស់កោសិកាដែលកោសិការបស់យើងហ្នឹងគឺវាមានទួលនីតិជាធម្មជាតិបើយើងនិយាយមួយយ៉ាងទៀតងាកស្ដាប់ថាមនុស្សយើងមានគ្រូប៉ែតនៅក្នុងនោះ ណ៎គូពេទ្យនៅក្នុងហ្នឹងវាសំខាន់ជាងគូពេទ្យនៅក្រៅទៀតបើនិយាយចាំទៅណ៎គូពេទ្យហ្នឹងអ្នកណាគឺកោសិកាមួយទัวសរីរាង្គពួកហ្នឹងរាងកាយរបស់យើងជាបណ្ឌុំកោសិកាសុខស្អាតហ្នឹងបាទតែកាន់តែកោសិកាហ្នឹងវាធ្លាក់សមត្ថភាពហ្នឹងវាធ្លាក់អញ្ចឹងជំងឺហ្នឹងក៏វាអត់ងាយជាដែរអញ្ចឹងហើយបានថាអាចកម្បាំងនៅពីក្រោយការជាហ្នឹងគឺសមត្ថភាពរបស់រាងកាយហ្នឹងមកចំណែកធំមែន ណ៎ហើយនឹងសមត្ថភាពពីផ្នែកផ្សេងផ្សេងទៀតដូចជាផ្នែកអសុទ្ធដែលជាដើមលាក់ហ្នឹងបាទអាហ្នឹងក៏វាជាចំណែកមួយដែរប៉ុន្តែមួយចំណែកធំហ្នឹងគឺសមត្ថភាពរាងកាយនេះហេតុដូច្នេះហើយបានយើងខំប្រឹងទទួលទាននៅសារជាតិផ្សេងផ្សេងណាស់អាហារល្អល្អអឺដែលក្រមគ្រូពេទ្យជំនាញអឺតែងតែណែនាំថាខំប្រឹងទទួលទាននេះខំប្រឹងទទួលទាននោះ ធ្វើយ៉ាងណាឲ្យមានសារជាតិនញ្ចំបានល្អឃើញហីសម្រួលសួរថាម៉េចបានខំឲ្យណែនាំឲ្យប្រឹងតទួលទៀនអញ្ចឹងបើ lê បឋានំ lê បអីអស់ហើយហ្នឹងឃើញបើយើង lê បឋានំសិតឲ្យល្អល្អសិនផលិតនៅប្រទេសទំនើបទំនើបហើយមិនខំប្រឹងតទួលទៀនឬអីថាឋានំវាជាចំណែកមួយប៉ុន្តែការប្រឹងតទួលទៀននេះវាជាចំណែកធំដើម្បីឲ្យបានសារជាតិនញ្ចំនៅដល់រាងកាយដើម្បីឲ្យរាងកាយនឹងធ្វើការផ្សះដល់ខ្លួនវា ទេបើសិនយើងលេបតែថ្នាំហើយយើងអត់ប្រឹងទទួលទានអាហារដែលមានសារធាតុល្អៗអានឹងក៏អត់ងាយជាដែរណាអត់ងាយជាទេហេតុដូចនេះហើយនេះសំគាល់ឲ្យឃើញថាមនុស្សយើងវាមានសមត្ថភាពនៅខាងក្នុងរួចស្រេចបាទកត្តានេះឯងដែលគ្រូប៉ែចេតនាណែនាំឲ្យខំប្រឹងទទួលទានប៉ណ្ណឹងគាត់មិនបានពយលឲ្យយើងស៊ីជម្រៅទេ គាត់គាត់ណាតើប្រឹងតុល្យទានអាហារបានវិជាជំងឺបើមិនតុល្យទានមិនជាណាគាត់តែកតែណែនាំនិយាយចឹងណាបាទអញ្ចឹងហើយបាននាំបងបងប្អូនប្អូនទាំងអស់គួរស្វែងយល់ឲ្យបានស៊ីជ្រៅទៅលើអាកត្តាផ្សះរបស់រាងកាយឬសមត្ថភាពផ្សះរបស់រាងកាយនេះវាសំខាន់ណាស់ហ្នឹងអាហ្នឹងបាទហើយយើងម្នាក់ម្នាក់ជាពីជំងឺផ្សេងផ្សេងហ្នឹងវាមានចំណាយហ្នឹងដែរ តែយើងវាមិនដឹងហើយចំណេះដឹងខ្លាំងវាពិបាកដែរណាត្រូវរៀនត្រូវសូត្រណាយើងអាចយកភ្នែកទៅមើលបាននេះអានឹងអញ្ចឹងអញ្ចឹងយើងយកភ្នែកទៅមើលមើលមិនឃើញទេពីព្រោះវាជាអាចកំបាំងស៊ីជ្រៅនៅខាងក្នុងដូច្នេះទាល់តែយកចំណេះមើលនៅភ្នែកធម្មតាមើលមិនឃើញទេតែគេប្រើភ្នែកចំណេះបាទប្រើភ្នែកចំណេះឃើញទេភ្នែកចំណេះវាកើតឡើងចេញពីការរៀនសូត្រឃើញទេហើយយើងមិនបានរៀនសូត្រ អីដោយចឹងយើងប្រើតែភ្នែកយើងណាយើងប្រើតែភ្នែកយើងតេមើលមិនឃើញដូចអ្នកគេហាត់វឹកហាត់វិជ្ជាភ្នែក3អីចឹងឧទាហរណ៍ណាភ្នែក2ហ្នឹងមើលឃើញធម្មតាប៉ិនបើវាបាំងជាងបាត់ហើយមើលមិនឃើញភ្នែក2ហ្នឹងប៉ិនតែគេភ្នែក3ក៏មិនថាបាំងជាងបាំងភ្នំក៏គេមើលឃើញដែរណាអាហ្នឹងដោយសារវិជ្ជាដែលគេសិក្សារៀនសូត្រមកគេហៅថាភ្នែកទឹកគេណា ចាំគេប្រើអាផ្នែកទី3របស់គេដើម្បីមើលធ្លុះទៅដល់ណាណីអញ្ចឹងទៅហ្នឹងលើកទីហណាលើកទីហណាអញ្ចឹងអាផ្នែកទី3ហ្នឹងវាកើតឡើងចេញពីការរៀនសូត្រការវឹកហាត់ផ្នែកផ្លូវចិត្តអីជាដើមលាក់អីហ្នឹងរឿងគេខាងតាំងសិលសមាធិអីអញ្ចឹងទៅទីហណាប៉ុន្តែនិយាយពីផ្នែកវិជ្ជាសវិជ្ជាសពេទណាអាហ្នឹងមិនខុសគ្នាទេវាកើតចេញពីការរៀនសូត្រនឹងដែរគាត់តែរៀនខាងវិជ្ជា វិជាវិជ្ជាសហ្នឹងចឹងចឹងគេប្រើភ្នែកមើលទៅភ្នែកយើងទៅតេហ្នឹងមើលមិនឃើញឯកំឡុងផ្សះហ្នឹងទៅប្រើចំណេះនៅភ្នែកចំណេះក្នុងការមើលហើយម្នាក់ម្នាក់វាអត់មានអាភ្នែកចំណេះហ្នឹងបើអត់មានឯភ្នែកចំណេះហ្នឹងងាយកើតឡើងវាកើតឡើងចំពោះអ្នកណាដែលរៀនសូត្រហ្នឹងណាហើយដល់អញ្ចឹងទៅយើងច្រើនទៅប្រើភ្នែកធម្មជាតិរបស់យើងមើលឯមើលមិនឃើញអាកំឡុងផ្សះខាងក្នុងហ្នឹង Um, we mơ មិនឃើញទេដោយសាច់យើងវាអត់ដឹងអឺដល់អញ្ចឹងយើងអត់ជឿទេយើងអត់ជឿទេយើងក៏មិនខ្វល់ក្នុងការជឿការកើតមានជំងឺផ្សេងផ្សេងហ្នឹងវាខ្លាយទៅជាជំងឺរ៉ាំរ៉ៃព្រោះយើងវាអត់បានអនុវត្តតាមរយៈការដែលយើងមិនជឿហ្នឹងឯងដល់អញ្ចឹងជឿឲ្យជឿរ៉ាំរ៉ៃមិនឈប់មិនច្រអមិនឈប់មិនច្រអតែបើគេចេះដឹងគេយល់គេអនុវត្តអាហ្នឹងគេជាលឿនយើងនៅ4 5ខែ ណ6 7ខែមួយឆ្នាំ2 3ឆ្នាំហើយគេជឿតាកន្លះខែគេជឿបាត់តមួយខែគេជឿបាត់ដោយសារអីដោយសារគេអនុវត្តគោលការណ៍ដើម្បីកើនកម្លាំងផ្សះនៅក្នុងខ្លួនឲ្យខ្លាំងឡើងវិញណាតាមរយៈការដែលគេស្ដាប់ការដែលគេយល់ការដែលគេសិក្សារៀនសូត្រអីចឹងទៅអញ្ចឹងសរុបរួមមកថាមនុស្សម្នាក់ម្នាក់វាមានសមត្ថភាពផ្សះពិធមជាតិរបស់រាងកាយនឹងរួចស្អាតហើយប៉ុន្តែមនុស្សយើងបំភ្លេចវាចោល ណ៎ឲ្យសមត្ថភាពផ្សាស់នៅខាងក្នុងនេះគឺថានៅតែឯងអត់មានការឧបធមគមត្រអឺឲ្យវាមានកម្លាំងដែលសមត្ថភាពផ្សាស់ពីខ្មែងរបស់យើង100កម្លាំងផ្សាស់ហ្នឹងវាចូល100ហើយដល់ឥឡូវវ័យយើងចាស់ចាស់នេះចាស់ចាស់ទៅឬក៏ថាដោយសារកតាសុខភាពផ្សេងផ្សេងចឹងកម្លាំងផ្សាស់ហ្នឹងធ្លាក់មកដល់80មកដល់70មកដល់60មកដល់50មកដល់40 30អីលែងជាស្រឡះ នៅតរំរៃហើយដល់ពេលយើងរកដំណោះស្រ័យយើងយើងរកខុសទៀតហើយយើងរកដំណោះស្រ័យរកខុសណាប្រៀបដូចថាចំណងគេចងនៅឯណាគេចងនៅឯឯចុងឯស្រ័យគុលទីហោចឹងណាបាទគេចងនៅចុងមួយខាងឯតស្រ័យនៅមួយចុងមួយខាងទៀតវាមិនចេញស្រ័យចេញដំណោះស្រ័យហ្នឹងណា អ <imit> ្នកចាំត້ອງគេចងតាណាយើងស្រ ாய் ទៅនឹងពួកចំណងរបស់គេនេះចំណងលោះខ្លាំងណាអត់កាត់អីបានទេអត់មានយល់ស្អីទៅកាត់បានទៅស្រ ாய் តាមลําดับลําដៅវាអានេះចាំពយល់ឲ្យយល់អញ្ចឹងណាអញ្ចឹងហើយកតាដែលយើងអត់បានសិក្សារៀនសូត្រយល់យល់ដល់នេះជាកតាមួយដែលគ្រោះថ្នាក់សម្រាប់សុខភាពខ្លួនឯងហ្នឹងខ្លាំងណាបាទដូច្នេះសូមផ្ដាំផ្ញើបងបងប្អូនទាំងអស់ បជិះហើយបជិះទៀតថាមនុស្សយើងមានកម្លាំងផ្សះនៅក្នុងក្នុងផ្លិចក្នុងការជួយបង្កើនកម្លាំងផ្សះពីធម្មជាតិរបស់យើងនោះឲ្យខ្លាំងបើមិនអញ្ចឹងទេយើងនៅតរាំរៃរហូតមិនជប់មិនជ្រនឹងឯងមិនចាំបាច់តើមនុស្សនឹងមានជំងឺរាំរៃបានស្វ័យរੋដំណោះស្រ័យទេសម្បីតើមនុស្សនឹងមានជំងឺធម្មតាក៏ដោយឬក៏អត់ជំងឺក៏ដោយព្រោះ កម្លាំងផ្សះនេះມັນចាំបង្កើនវានៅពេលដែលយើងធ្លាក់ខ្លួនឈឺឯណាយើងបង្កើនជាប់រហូតអានឹងអត់ងាយឈឺទេបាទព្រោះសមត្ថភាពរបស់យើងវាផ្សះរួចស្អាតហើយលមមលមមនៃកើតមានហ្នឹងគឺថាកម្លាំងផ្សះឬបើមិនចឹងទេមានន័យថាបើដាក់ឆ្នាំបន្តិចតួជាងបាត់ក៏មានដែរព្រំផ្ដាសាយអីលមមលមមលេបតម្លេប២លេបជាបាត់ដោយសារកម្លាំងផ្សះរបស់គេខាងក្នុងនោះវាខ្លាំង អាយអាយតបដាសដៃតំសូលកលាស់ខែមនជារីវាមកពីអីមកពីអីបានយើងដល់តកលាស់ខែគេត២ថ្ងៃមកលេប២លេបជាឯងផកឆ្នាំលងខូចកុបះអស់ហើយនៅតមនជាមកពីសមត្ថភាពសោះរបស់យើងមួយខោយកំឡុងផ្សាស់របស់យើងមួយធ្លាក់ហើយយើងអត់មានអីទៅជ្រោងផងហ្នឹងមាននែអត់មានអីទៅស្ដារកម្លាំងផ្សាស់ហ្នឹងឲ្យខ្លាំងផងហ្នឹងអញ្ចឹងវាធ្វើមនជាកើត ណ៎ដូច្នេះដើម្បីឲ្យជាពីជំងឺតន់ចិត្តលឿនណ៎គឺថាកិច្ចផត់ពីជំងឺរាំរៃហ្នឹងផ្អល់តែយើងរកកម្លាំងផ្សះកម្លាំងផ្សះកើតចេញពីអីកើតចេញពីសារជាតិបំពួនដែលមនុស្សចាំបាច់ត្រូវការហើយសារជាតិបំពួនជាច្រើដែលដែលជួយរាងកាយរបស់យើងហ្នឹងឲ្យខ្លាំងឲ្យមានកម្លាំងផ្សះហ្នឹងគឺថាច្រើនណ៎ ក៏ប៉ុន្តែសារធាតុបំពន់មួយក្នុងចំណោមសារធាតុបំពន់ឆរើននោះគឺពពក់វីតាមីន C បាទពពក់វីតាមីន C ណាអញ្ចឹងហើយវីតាមីន C នេះមានការស្រោចជ្រាវយ៉ាងល្អិតល្អន់បំផុតបាទនៅក្នុងចំណោមសារធាតុបំពន់នោះគឺថាអ្នកវិទ្យាសាស្ត្រធ្វើការស្រោចជ្រាវខ្លាំងរហូតមកដល់សម័យបច្ចុប្បន្នក៏នៅតែស្រោចជ្រាវអញ្ចឹងដោយសារ ផលប្រយោជន៍ទៅលំទៅលាយនឹងសវត្តភាពរបស់វីតាមីនសនេះណាអញ្ចឹងបានដរស្រុកគេគេអនុវត្តទទួលទានក្រូចពលឹមឡើងមកកែវមកកែវព្រោះក្នុងនោះវាមានវីតាមីនសហើយគេផលិតសារធាតុវីតាមីនសនឹងឲ្យผักណាដើម្បីជួយរាងកាយរបស់យើងនេះអញ្ចឹងគឺខ្លាំងសារធាតុវីតាមីនសនេះសំខាន់ណាស់បងៗបងៗណាអាហ្នឹងជួយកម្លាំងផ្សាស់របស់យើងឲ្យខ្លាំងបាទជួយកម្លាំងផ្សាស់យើងខ្លាំង ប៉ុន្តែទោះបីយ៉ាងណាក៏ដោយការទទួលទាននៅអាហារដែលផ្ទុកតដោយវីតាមីន C វេលល្អក៏ប៉ុន្តែវាពេលខ្លះមិនទទួលបានគ្រប់គ្រាន់ដើម្បីឲ្យរាងកាយរបស់យើងនឹងមានកម្លាំងផ្សះគ្រប់គ្រាន់នោះទេទោះយើងបន្ថែមពីខាងក្រៅពីព្រោះមនុស្សយើងម្នាក់ៗនឹងបើនិយាយពីការគិតទទួលបានសារធាតុឲ្យគ្រប់នោះមិនគ្រប់ទេ ពីប្រੋអាហាររបស់យើងវាអាចអាហាររបស់យើងវាជាចំណងចំណូលចិត្តរបស់យើងបាទវាមិនអាចលេីល្អដោះស្រាយធ្វើຫມិច្ឲ្យបានសារជាតិវីតាមីន C នៅបានគ្រប់គ្រាន់កត្តានេះដែលយើងស្វែងរកប៉ុន្តែការស្វែងរកវីតាមីន C អឺមិនមែនសុទ្ធតែវីតាមីន C ទាំងអស់អឺល្អដូចដូចគ្នាទេណាខុសខុសគ្នាទាំងអស់បាទព្រោះក្រុមហ៊ុនវាផ្សេងគ្នា វាប sort of we ្រៀបដូចថាឆ្នាំប៉ារ៉ាស៊ីតមុលយ៉ាងឆ្នាំប៉ារ៉ាស៊ីតមុលយើងនិយាយថាធម្មជាតិជិទុទៅអានឹងល្អហើយបបមិនបាត់កៅខ្លួនប៉ុន្តែប្រសិទ្ធភាពរបស់វាអាចដូចគ្នាទេតាមរយៈរងចាក់ក្រុមហ៊ុនប្រទេសនីមួយៗយ៉ាងទៅណាប៉ុន្តែប៉ារ៉ាស៊ីតមុលដូចគ្នាណា អាយដល់អញ្ចឹងទៅអឺរូបពំនសបារ៉ាសេតមុលហ្នឹងក៏គេមានបន្ថែមនេះបន្ថែមនោះដើម្បីធ្វើយ៉ាងណាឲ្យវាជួយនៅបំបត្តិក្តៅខ្លួនលឿនតាមអ្នកជំនាញអ្នកវិទ្យាសាស្ត្រសិក្សាពីសោតទៅលើសារជាតិបំពរហ្នឹងអញ្ចឹងអត់ដូចគ្នាប៉ុណ្ណាបើយើងនិយាយបារ៉ាសេតមុលຫມាត់គឺថាល្អហើយសម្រាប់បំាត់ក្តៅខ្លួនឈឺក្បាលវិលមុខអីហ្នឹងបាទចំណែកវីតាមីនសក៏អញ្ចឹងដែរ ភ្នាក់ចរានវីតាមីនសអដែលលក់នៅតាមទីផ្សារហ្នឹងមិនថាអក្រក់ទេល្អក៏ប៉ុន្តែវានៅចំណុចខ្វះខាតច្រើនម្យ៉ាងសំខាន់ជាងគេកំពុងស្រូបចូលទៅក្នុងរាងកាយហ្នឹងបានតិចបានតិចដូច្នេះប្រសិទ្ធភាពរបស់វាហ្នឹងនិយាយអាចនិយាយបានថាវាមានកម្រិតទៀតមកកាលណាស្រូបតិចវាមានកម្រិតទៀតហើយអាវីតាមីនសហ្នឹងងាយណាស់ងាយរៀកព្រោះកាលណាចូលទៅដល់រាងកាយរបស់យើងទៅដល់បរិឋានដែលមានជាទឹកក្នុងពវិញ្ញរីអាហ្នឹង អ្នកគាត់ថាវិទ្យមានិស្សិតគេរាកបដ ாய் មូលហេតុអីអាហ្នឹងដោយសារហ្នឹងជាធម៌ជាតរបស់វាបាទជាធម៌ជាតរាកដល់ពេលរាកចឹងវាបេចិញចោលបេចិញចោលអត់នៅក្នុងខ្លួនបានយូរឯងកាលណាអត់នៅក្នុងខ្លួនបានយូរការស្រូបរបស់វាហ្នឹងក៏អត់បានល្អដែរដូច្នេះផលប្រយោជន៍ដែលយកទៅប្រើប្រាស់សម្រាប់រាងកាយហ្នឹងគឺថាมันมันបានគ្រុបគ្រាន់ទេណាហ្នឹងភាកច្រើនណា បាទហើយដូចនេះហើយវីតាមីនសេល្អប៉ុន្តែដល់ពេលយើងនិយាយទៅដល់វីតាមីនសេដែលផលិតឡើងដោយប្រទេសមួយមួយມັນល្អដូចគ្នាទេណាសំខាន់ទៀតវីតាមីនសេវាមានជាអាស៊ីតអាស៊ីតនេះអាយដែលដែលវាវារារាំងនៅការស្រូបចូលជាពិសេសនៅពេលដែលវាចូលទៅដល់ក្នុងบริเวณធំហ្នឹងវាចាប់ដើមเรียกហើយវាសំខាន់បំផុតវាធ្វើឲ្យមានការលៀភ្នាក់ជាលិការបស់บริเวณ ដូចនេះវាអាចនឹងចុកណាអាចនឹងប៉ះពល់ចុកបើអ្នកឈឺក្រពះឈឺអីស្រាប់អានឹងគឺដឹងតែត្រូវទុកហើយដឹងតែត្រូវទុកហើយបាទអញ្ចឹងអានឹងវីតាមីន C វាមានលក្ខណៈសម្បត្តិរបស់វាបែបហ្នឹងមានគុណសម្បត្តិនិងគុណវិបត្តិតែវីតាមីនមួយហ្នឹងគឺល្អល្អណាបើនិយាយចំវីតាមីន C នេះមហាទលំទលីបំផុតជាពិសេសហ្នឹងសមត្ថភាពសះហ្នឹងចាំបាច់ត្រូវការនៅខានមិនបានវិញវីតាមីន C នេះចាំបាច់ណាស់ បាទឥឡូវនេះក្រុមហ៊ុនណាធ្វើការបង្ហាញជូននៅប្រភេទវីតាមីន C ដែលល្អវីតាមីន C ដែលអ្នកវិទ្យាសាស្ត្រគេបានគេបានសិក្សាស្រាវជ្រាវនៅផលិតបែបបាត់វីតាមីន C ដាក់ឈ្មោះថា ester C ជាវីតាមីន C plus វីតាមីន C ឲ្យមានសារធាតុបំពេញបន្ថែមនៅក្នុងនឹងទៀតមិនមែនវីតាមីន C សុទ្ធទេនេះមានសារធាតុរបស់វាមានច្រើនណាស់ បាទនៅក្នុងនោះមានតាំងពីរូទីនមានតាំងពីអីសបបាយយ៉ាងក្នុងនោះបាទអញ្ចឹងវីតាមីន C នេះគឺគឺជាប្រភេទវីតាមីន C ដែលល្អបាទដែលល្អបំផុតបាទវីតាមីន C នេះតាមបទពិសោធន៍របស់ខ្ញុំនឹងនឹងដែលបានសិក្សាស្រាវជ្រាវជ្រាវច្រើនឆ្នាំហើយនៅទៅលើលក្ខណៈសម្បត្តិរបស់វីតាមីន C មួយនេះហៅថា Ester C ប្រការស័ក្តិសិទ្ធជាពិសេសនៅក្នុងការបង្កើនកម្លាំងផ្សា តាមទฤษ្តីក៏ដូចជាការសិក្សាស្រាវជ្រាវពីឯកសាររបស់អ្នកផលិតវីតាមីន C នេះខ្លាំងជាងវីតាមីន C ធម្មតា4ដងខ្លាំងជាងមកគ្រប់វាបើថា200មីលីក្រាមឬក៏ថា500មីលីក្រាមត្រូវ লে បគេ4ដងបានស្មាត់អានឹងចំណុចទី1ទី2វាជួយកាត់បន្ថយគ្រោះតម្រងនោមបាទបាទទី3វាវាជួយធ្វើឲ្យអាស៊ីតវា អឺកេហៅថាកម្រិត pH របស់វាគឺស្មៅអត់ឲ្យទៅជាអាស៊ីតទេបាទវាបន្ថយកម្រិតអាស៊ីតដូច្នេះអត់ប៉ះពាល់ក្រពះទេបាទហើយខ្ញុំខ្លួនឯងប្រើប្រើរອບឆ្នាំអតីតជនក៏ប្រើរອບឆ្នាំបាទនេះជួយកម្លាំងផ្សាស់ហើយបើនិយាយពីភាពជាក់ស្ដែងរបស់វាអ្នកដែលមានជំងឺតបៅជំងឺអាលាកបាទដែលដែលរອບឆ្នាំ បាទអត់ជាដាក់អានឹងគឺជំនួយខ្លាំងឆាប់ជាណាពួកវាមានកម្លាំងស្ះខ្លាំងបាទមានកម្លាំងស្ះខ្លាំងណាសូមផ្ដាំផ្ញើទៅដល់បងបងប្អូនណាគួរណាស់ប្រៅហើយអ្នកដែលចំបាច់ត្រូវប្រៅមិនចំបាច់តើមនុស្សដែលមានជំងឺរ៉ាំរ៉ៃទេបាទអត់ចំបាច់មនុស្សដែលមានជំងឺរ៉ាំរ៉ៃទេមនុស្សអឺដែលជួបបរិយមនុស្សផឹកស្រាមនុស្សកើតជំងឺទឹកនោមផ្អែមមនុស្ស stress បាទអាហ្នឹងគឺជួយវីតាមីន C ជួយខ្លាំងសម្បត្តិផ្សះព្រោះអ្នកយ៉ាងចឹងគឺធ្លាក់បាត់បង់នៅសម្បត្តិផ្សះជាពិសេសអ្នកទឹកនោមប្អែមគួរចាំបាច់ប្រើបាទអញ្ចឹងហើយបងបងបងនេះគឺជាផលិតផលមានស្រាប់ដែលត្រូវបានផលិតដោយក្រុមហ៊ុនពេតនៅ Arizona សារ៉ាអាមេរិកបាទហើយជាផលិតផលដែលកាន់តំណែងលេខ1រហូតមកដល់បច្ចុប្បន្នផ្នែកខាងវីតាមីន C ចឹងហើយនៅលើពិភពលោកអត់មានអ្នកណាមានដូចទេនៅលើពិភពលោកណាបាទគឺបាទគេថារូបវីតាមីនសគេមានប៉ុន្តែដល់ពេលរូបមុនរបស់វាដែលយកមកលាយផ្សំគ្នានេះគឺអត់មានអ្នកណាមានទេចឹងហើយបាទខុសគ្នាវីតាមីនសដែលលក់នៅតាមទីផ្សារណាខុសគ្នាមិនដឹងដៃតាមរយៈបទពិសោធន៍របស់ខ្ញុំក្នុងការចែកចាយក៏ដូចជាប្រើប្រាស់ពីអតិជនផងខ្លួនឯងផងក្រុមគរសាក៏ដូចជាមនុស្សជាច្រើនដែលជាអតិជនហ្នឹងគឺថាវីតាមីនសនេះធានាជូនគុណភាពខ្លាំង បាទខ្លាំងខ្លាំងជាងគេ៤ដងបើប្រៀបធៀបបាទអញ្ចឹងបងបងប្អូនអូនណាបើសិនមានបំណងចង់បាននៅផលិតផលបង្កើនសមត្ថភាពផ្សាស់ឲ្យឆាប់ជាពីជំងឺគ្រប់ពេទ្យវីតាមីនសអដែលមានឈ្មោះហៅថាអ៊ីស្ទើរស៊ីអានឹងជាជាប្រេណេមណាជាប្រេណេមបាទអញ្ចឹងអាចនឹងដំណាក់ដំណងបើត្រូវការប្រើតួបីយ៉ាងណាក៏ដោយរាងកាយមនុស្ស ភ្ជាប់ជាមួយនឹងសមត្ថភាពផ្សាស់ហើយនឹងដើម្បីបង្កើនសមត្ថភាពផ្សាស់នឹងឲ្យកាន់តែខ្លាំងមនុស្សយើងត្រូវការប្រព័ន្ធការពារខ្លាំងដែរបាទមនុស្សយើងចាំបាច់ត្រូវការប្រព័ន្ធការពារខ្លាំងប្រព័ន្ធការពារខ្លាំងភ្ជាប់ជាមួយកម្លាំងកម្លាំងផ្សាស់ខ្លាំងវាធ្វើឲ្យយើងជាជាជំនឿទាំងស្រុងតកតងនឹងកម្លាំងតកតងនឹងប្រព័ន្ធការពារនេះមនុស្សក៏ធ្លាក់ ក៏ធ្លាក់ដែរដោយសារកតាច្រើនដែលមនុស្សយើងវាបាត់បង់ប្រព័ន្ធការពារហ្នឹងដូច្នេះមេរោគវាចេះទៅវាយលុកមកហើយការវាយលុកហើយវាធ្វើយើងកើតជំងឺលឿនទៀតដោយសារកម្លាំងផ្សាស់របស់យើងណាគឺថាខោយផងណាហើយប្រព័ន្ធការពារយើងខោយផងដូច្នេះវាធ្វើឲ្យជំងឺហ្នឹងកាន់តែដាបទៅដាបទៅហើយបាទដូច្នេះដើម្បីដើម្បីធ្វើយ៉ាងណាផ្សំសហការជាមួយនឹងកម្លាំងផ្សាស់ឲ្យខ្លាំង យើងមានផលិតផលមួយទៀតគេឲ្យឈ្មោះហៅថាទឹកដោះគោដំបូងទឹកដោះគោដំបូងបាទយើងហៅថា ELGIC ELGIC ណាមុនដល់ IGIC ឥឡូវ ELGIC ELGIC នេះគឺជាផលិតផលជួយបង្កើនសមត្ថភាពប្រព័ន្ធរាងកាយរបស់ខ្លាំង ជាទូទៅគឺត្រូវប្រើជាមួយនឹងអ៊ីស្តឺស៊ីនឹងឯងដែលគេចមិនសូវផុតទេដែលយើងចាំបាច់ត្រូវប្រើពីហ្នឹងហ่ะដែលគេចមិនសូវផុតទេបាទហើយអីបើយើងចាំបាច់ត្រូវប្រើពីហ្នឹងពីព្រោះមួយវាជួយកម្លាំងផ្សារឲ្យខ្លាំងឆាប់ជាមួយទៀតវាជំរុញល្បឿនដោយសារនៅក្នុងទឹកដោះគោដំបងនេះគឺវាមានប្រព័ន្ធវាមានកតាកាពីនឹងកតាលូកលាស់បាទនៅក្នុងហ្នឹងនេះគឺជាប្រភេទផលិតផលតែមួយគត់ ដែលដែលចំរាញ់ចេញពីទឹកដោះគោ6ម៉ោងបន្ទាប់ពីគោកើតកូននៅក្នុងនោះវាមានកម្លាំងការពៀរខ្លាំងណាស់នៅពេលដែលយើងប្រើបាទអញ្ចឹងហើយបានគិតមិនផុតអំពីការផ្សំជាមួយនេះឯកាលណាយើងអឲ្យប្រើប្រាស់ដូចជា spirulina maca ដូចជា easter sea chlorophyll បើយើងដាក់អា ELG6 នេះតទៀតអានឹងគឺឆាប់ជាបំផុតអញ្ចឹងហើយខ្ញុំបាទឲ្យយល់គឺ ពីហ្នឹងគឺច្រើនប្រើរួមគ្នាមិនសូវចោលទេពីហ្នឹងណាហើយគ្រាន់តែជ្រើសរើសកំប៉ុងធំកំប៉ុងតូចអានេះកំប៉ុងធំអានេះតូចតែផលិតផលហ្នឹងតែមួយទេណាក្រុមហ៊ុនមេតែមួយគ្រាន់តែយកប័ណ្ណចែកគ្នាទៅហ្នឹងបាទអញ្ចឹងខ្ញុំបាទសូមទួយការណែនាំណាបើសិនបងបងប្អូនប្អូនដែលមានជំងឺរ៉ាំរ៉ៃជំងឺអីក៏ដោយឲ្យតើហៅថារ៉ាំរ៉ៃ ជំងឺទឹមតវះកាត់រួយជំងឺបាក់ឆឹងបាក់ឆ្អែងវះកាត់ហើយជំងឺរាំរៃមានដូចជាដំណោមផ្អែមកាពះពវៀនឆ្លើមស្រឡាក់ឬក៏ជំងឺផ្សេងផ្សេងទៀតដែលគេហៅថារាំរៃហ្នឹងកុំភ្លេចឲ្យសោះគឺដាច់ខាត់ត្រូវប្រើដើម្បីឲ្យឆាប់ជាពីជំងឺបើមិនចឹងឯងជំងឺយើងមិនងាយជាទេបើយើងបាត់បង់កម្លាំងផ្សះទៅហើយហ្នឹងបើអត់ងាយជាទេប្រព័ន្ធការពាររបស់យើងធ្លាក់ផងកម្លាំងផ្សះរបស់យើងធ្លាក់ផងរឿងអីដូចជាកើតយ៉ាងច្រើនគ្រាន់តែធូរទេ អញ្ចឹងបើចង់ឲ្យជាទាំងស្រុងតលអញ្ជើញប្រើប្រាស់ផលិតផលដូចបានលើកឡើងហ្នឹងហ่ะបាទដល់យើងយើងប្រើហ្នឹងព្រោះហ្នឹងហ្នឹងឲ្យជួយកម្លាំងផ្សាស់ខាងក្នុងនោះវាខ្លាំងណាអញ្ចឹងបងៗប្អូនៗសាក់ពីសោតមើលតើឃើញជាក់ស្ដែងហើយគេលូថាមិនជឿតាមខ្ញុំថាអីប៉ុន្តែអ្វីដែលខ្ញុំនិយាយគឺសុទ្ធតែចាកពិតព្រោះយើងសិក្សាស្រាវជ្រាវរៀនសោតណាมันនិយាយតាមតែអ្នកឃើញទេ ប <mí> ាទអញ្ចឹង complect ណាបើសិនដល់បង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 ត្រូវការផលិតផលទាំងនេះនៅក្នុងការដោះស្រាយជាពិសេសសម្រាប់រាំរៃឲ្យជាពីជំងឺនឹងលឿនលះហះនោះក៏ផលិតយើងប្រើប្រាស់ផលិតផលពីរប្រភេទហ្នឹងហើយសម្រាប់អ្នកដែលមិនទាន់ឈឺទេបាទអត់ទាន់ឈឺទេអឺចង់ចង់ពង្រឹងបរិព័ន្ធការពារនឹងកុំឲ្យឈឺតាន់ផលិតផលពីរហ្នឹងក៏ចាំបាច់ប្រើដែរ បាទគូណាស់ប្រៅណាស់អ្នកអ្នកដែលគាត់មានលັດធិភាពបាទគូប្រៅណាស់ដើម្បីការពារសុខភាពព្រោះសុខភាពនេះយើងដឹងហើយមានតម្លៃណាស់បាទតម្លៃបំផុតហើយជាពិសេសអ្នកមានលັດធិភាពនឹងគឺថាត្រូវគិតពីសុខភាពមែនតែនបាទព្រោះយើងបណ្តោយឲ្យឈឺអីឈឺជំងឺកាលយើងមានលុយដែរប៉ុន្តែជំងឺខ្លាំងវាមើលមិនជាដល់ថាវាធ្ងន់ឬក៏ជំងឺកាចកាចឲ្យយើងដើមឡើយណា បាទអញ្ចឹងបងៗបងប្អូនអាចទំនាក់ទំនងមកប្រសិនបើត្រូវការលេខទូរស័ព្ទខ្ញុំនឹងដាក់នៅក្នុងនឹងដែរក្នុងមុននឹងចូល YouTube នឹងគឺមានណាបាទខ្ញុំប្រកាសប្រាប់ម្ដងទៀតបើសិនណាបងៗបងប្អូនត្រូវការទំនាក់ទំនងលេខទូរស័ព្ទមាន012 98 11 25 015 98 11 25 088លេខ8 98 11 25បាទអាចទំនាក់ទំនងមកប្រសិនបងបងប្អូនអូនត្រូវការណាបាទអឺណែពីគ្រូយោបល់អីផ្សេងផ្សេងទៀតណែតាក់ទងរឿងរោគសុខភាពនឹងបាទអញ្ចឹងសូមអរគុណហើយជួបគ្នានៅពិធីនៅបាត់ក្រោយៗទៀតបាទ